ប្រជាជននៃប្រទេសថៃបង្ហាញការមិនពេញចិត្តចំពោះការចោះឈ្មោះរួមគ្នារវាងគុនខ្មែរនិងមួយថៃប្រមុខកម្ពុជាអាមេរិកទៅកាន់អឺរ៉ាក់បង្ហាញពីការបដិញ្ញាចិត្តរបស់ខ្លួនអាមេរិករដ្ឋមន្ត្រីការវិនិយោគក្រុមហ៊ុនរបស់ខ្លួននៅចិនមកដឹងពីដើមកំណើតនៃការប្រារព្ធធ្វើស៊ីហ្គេមខណៈនៅថ្ងៃខាងមុខនេះកម្ពុជាយើងនឹងធ្វើជាម្ចាស់ផ្ទះរុស្ស៊ីចង់ដណ្ដើមគ្រប់គ្រងធនាគារពិភពលោកពីអាមេរិកថៃជាប់ចំណាត់ថ្នាក់ទី2លើពិភពលោកជាប្រទេសផលិត Bioplasticដំណាំក្រូចឆ្មាត្រូវបានរដ្ឋាភិបាលថៃយកចិត្តទុកដាក់និងជួយរកទីផ្សារឲ្យកសិករជប៉ុននឹងចាក់វ៉ាក់សាំងការពារជំងឺកូវីដដល់មនុស្សចាស់លោក Elon Musk បានបារម្ភអំពីការអភិវឌ្ឍ AI ខ្លាំងពេកនិងគម្រាមកំហែងទៅដល់ពិភពលោកកំពូលប្រទេសទាំង10ដែលមានអ៊ីនធឺណិតដើរលឿនជាងគេបង្អស់ទូទាំងពិភពលោកនៅក្នុងឆ្នាំ2023នេះវានៅតែជាប្រធានបទមានការជជែកវែកញែកគ្នានៅក្នុងការប្រកួតកីឡាស៊ីហ្គេមប្រចាំឆ្នាំ2023នេះគណៈកម្ពុជាធ្វើជាម្ចាស់ផ្ទះបានបង្ហាញថានឹងរៀបចំការប្រកួតគុនខ្មែរដែលចាត់ទុកជាកីឡាប្រចាំជាតិជំនួសការប្រើប្រាស់មួយថៃដែលថៃអះអាងថាមានការទទួលស្គាល់ពីទូទាំងពិភពលោកការដាក់ឈ្មោះនេះបានធ្វើឲ្យអ្នកគាំទ្រមួយថៃបង្ហាញការមិនពេញចិត្តរួមទាំងសហព័ន្ធមួយថៃស្ម័គ្រចិត្តអន្តរជាតិ IFFMA ក៏បានចេញមកប្រឆាំងផងដែរហើយបានប្រកាសហាមឃាត់គ្រប់ប្រទេសបើប្រទេសណាចូលរួមនៅក្នុងការប្រកួតនោះនឹងខុសច្បាប់របស់សហព័ន្ធសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានអំពាវនាវឲ្យប្រទេសទាំងពីរបញ្ចប់ចំនួននៅរឿងនេះដោយសម្ដេចមានប្រសាសន៍ថាវាជាបញ្ហាដែលកីឡានេះមានប្រភេទប្រភពពីវប្បធម៌ខ្មែរខណៈប្រទេសថៃក៏បានអះអាងដែរថាជារបស់ថៃដូចគ្នាទោះបីជាយ៉ាងណាលោកនាយករដ្ឋមន្ត្រីកម្ពុជាបានចង្អុលបង្ហាញថាប្រទេសជិតខាងទាំងពីរមិនគួរមានចំនួននៅក្នុងរឿងនេះទេដោយសម្ដេចបានមានប្រសាសន៍ថាពួកយើងគួរសាមគ្គីគ្នាបើស៊ីហ្គេមរៀបចំនៅប្រទេសកម្ពុជាប្រដាល់សេរីត្រូវហៅថាគុនខ្មែរហើយបើរៀបចំនៅថៃត្រូវហៅថាមួយថៃក្រៅពីនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានបង្ហាញផែនការថ្ងៃអនាគតថាប្រទេសទាំងពីរគួរងាកមកជជែកគ្នាដើម្បីរួមបញ្ចូលកីឡាទាំងពីរនេះនឹងស្នើទៅកាន់អង្គការ UNESCO ទទួលស្គាល់កីឡាប្រដាល់សេរីឲ្យក្លាយទៅជាសម្បត្តិវប្បធម៌អរូបីរួមគ្នាសម្ដេចបានថ្លែងទីថាខ្ញុំចង់ផ្ដល់យោបល់អំពីរឿងនេះដែរវានឹងក្លាយទៅជាចំនួនមិនចប់នោះឡើយយើងនឹងថាមានរូបសិល្បៈការពីខ្លួនពិតប្រាកដនៅអង្គររបស់យើងតែនៅក្នុងចំណុចនេះយើងចង់ចរចាជាមួយប្រទេសពាក់ព័ន្ធដើម្បីរកវិធីចោះបញ្ចូលរួមគ្នាជាបេតិកភណ្ឌពិភពលោកនិងចោះឈ្មោះចូលរួមប្រកួតកីឡាអូឡាំពិកសម្ដេចក៏បានថ្លែងបន្តថាពិតណាស់រឿងមួយចំនួនយើងមិនអាចយល់ព្រមបាននោះទេដូចជារបាំអប្សរាល្បុក្កតោដែលបានចុះបញ្ជីជាសម្បត្តិវប្បធម៌បេតិកភណ្ឌពិភពលោកហើយមិនអាចចោះឈ្មោះរួមគ្នាបានឡើយតែសម្រាប់ប្រធានបទក្បាច់គុណយើងត្រូវតែជៀសវាងចំនួនដូច្នេះសង្ឃឹមថាកម្ពុជាថៃឡាវនិងមីយ៉ាន់ម៉ានឹងពិចារណានៅរឿងនេះទាំងអស់គ្នា
សម្រេចបន្ថែមទៀតថាទោះបីជាយ៉ាងណាក៏ដោយបើប្រកួតនៅប្រទេសណាមួយឬហៅឈ្មោះតាមប្រទេសនោះយើងអាចស្វែងរកការសម្របសម្រួលខ្ញុំគិតថាយើងមិនចាំបាច់ត្រូវតស៊ូដើម្បីធ្វើជាកម្មសិទ្ធិរបស់ប្រទេសតែមួយនោះទេនេះគ្រាន់តែជាគំនិតរបស់ខ្ញុំដែលចង់សម្របសម្រួលជៀសវាងជម្លោះសម្រាប់កម្ពុជាបានត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើជាម្ចាស់ផ្ទះប្រកួតកីឡាស៊ីហ្គេមលើកទី32ចាប់ពីថ្ងៃទី5ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023ខាងមុខនេះនឹងចាត់ទុកជាលើកដំបូងនៅក្នុងរយៈពេល64ឆ្នាំដែលកម្ពុជាយើងបានរៀបចំការប្រកួតកីឡាអន្តរជាតិនៅក្នុងការប្រកួតនេះនឹងមានកីឡាទាំងអស់ចំនួន36ប្រភេទហើយដណ្ដើមយកមេដាយមាសចំនួន608ដែលចាត់ទុកថាច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រកីឡានៅក្នុងតំបន់អាស៊ាននេះនៅមុនខួបទី20នៃការផ្ដួលរលំរបបគ្រប់គ្រងរបស់លោកសាដាមហ៊ូសេនក្រោមការលុកលុយរបស់កម្លាំងចម្រុះសម្ព័ន្ធមិត្តដឹកនាំដោយសហរដ្ឋអាមេរិកនោះប្រមុខមន្ត្រីបញ្ជាការបានប្រកាសអំពីការបន្តវត្តមានរបស់កងទ័ពប្រទេសមហាអំណាចកម្ពុជានៅលើពិភពលោកទាំងសេដ្ឋកិច្ចនិងយោធានៅលើប្រទេសអ៊ីរ៉ាក់ដើម្បីប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមសារព័ត៌មានអចសេរ៉ាបានចេញផ្សាយកាលពីថ្ងៃអង្គារទី7ខែមីនាឆ្នាំ2023ថាលោកឡយអូស្ទីនរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានប្រកាសអំពីដំណើរបំពេញទស្សនកិច្ចដ៏គួរឲ្យភ្ញាក់ផ្អើលមួយទៅកាន់ប្រទេសអ៊ីរ៉ាក់នៅក្នុងអំឡុងបំពេញទស្សនកិច្ចនោះលោករដ្ឋមន្ត្រីបានបដិញ្ញារិះសាវត្តមានរបស់កងទ័ពសហរដ្ឋអាមេរិកនៅក្នុងប្រទេសអាស៊ីខាងលិចមួយនេះហើយបន្តប្រយុទ្ធប្រឆាំងនឹងក្រុមភេរវកម្ម ISIL ដំណើរបំពេញទស្សនកិច្ចរបស់ប្រមុខមន្ត្រីបញ្ជាការទៅកាន់រដ្ឋធានីបាដាកាលពីថ្ងៃអង្គារបានកាត់ឡើងនៅមុនខួបគម្រប់20ឆ្នាំនៃការលុកលុយនៅក្នុងប្រទេសអ៊ីរ៉ាក់ដើម្បីផ្ដួលរលំរបបគ្រប់គ្រងរបស់លោកសាដាមហ៊ូសេននៅក្នុងឆ្នាំ2003ដឹកនាំដោយសហរដ្ឋអាមេរិកសង្គ្រាមនេះបានធ្វើឲ្យជនស៊ីវិលរាប់ម៉ឺននាក់បាត់បង់ជីវិតហើយក៏ជាការត្រួតត្រាយផ្លូវនាំឲ្យមានការកាន់ឡើងនៃក្រុមរដ្ឋអ៊ីស្លាម ISIL ផងដែរក្រុមវ៉ាស៊ីនតោនបានសម្រេចចិត្តដកកងទ័ពរបស់សហរដ្ឋអាមេរិកចេញពីប្រទេសអ៊ីរ៉ាក់នៅក្នុងអំឡុងឆ្នាំ2011ប៉ុន្តែ3ឆ្នាំក្រោយមករដ្ឋបាលរបស់អតីតប្រធានាធិបតីលោកបារ៉ាអូបាម៉ាបានបញ្ជូនទាហានរាប់ពាន់នាក់ត្រឡប់ទៅកាន់ប្រទេសអាស៊ីខាងលិចមួយនេះនិងប្រទេសជិតខាងស៊ីរីវិញដើម្បីប្រយុទ្ធនឹងក្រុមរដ្ឋអ៊ីស្លាម ISIL រហូតមកដល់ពេលនេះកងទ័ពសហរដ្ឋអាមេរិកចំនួន 2,500 នាក់កំពុងតែឈរជើងនៅក្នុងប្រទេសអ៊ីរ៉ាក់និងចំនួន900នាក់ផ្សេងទៀតកំពុងតែឈរជើងនៅក្នុងប្រទេសស៊ីរីដើម្បីជួយបង្ហាត់បង្រៀននិងផ្ដល់ជំនួយដល់កងកម្លាំងនៅក្នុងតំបន់ដើម្បីប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាម ISIL ខណៈនៅក្នុងអំឡុងឆ្នាំ2014ក្រុមនេះបានរឹបអូសដែនដីជាច្រើននៅក្នុងប្រទេសទាំងពីរនេះបាទទោះជាពួកគេមានការបាត់បង់ទឹកដីនៅក្នុងប្រទេសអ៊ីរ៉ាក់កាលពីចុងឆ្នាំ2017យ៉ាងណាក៏ដោយក៏ក្រុមយុទ្ធជនរបស់ ISIL នៅតែបើកការវាយប្រហារនៅក្នុងប្រទេសអ៊ីរ៉ាក់ក៏ដូចជានៅក្នុងប្រទេសស៊ីរីផងដែរការវាយប្រហាររបស់ ISIL បានសម្លាប់និងធ្វើឲ្យរបួសដល់ទាហានអ៊ីរ៉ាក់រាប់សិបនាក់នៅក្នុងប៉ុន្មានខែកន្លងទៅថ្មីនេះលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់ថាយើងបានផ្ដោតទៅលើបេសកកម្មយកជ័យជំនះលើក្រុមរដ្ឋអ៊ីស្លាមដេសហើយយើងនៅទីនេះមិនមានគោលបំណងអ្វីនោះឡើយការគំរាមកំហែងឬការវាយប្រហារណាមួយមកលើកងទ័ពរបស់យើងបានត្រឹមតែធ្វើឲ្យខាតដល់បេសកកម្មតែប៉ុណ្ណោះបញ្ហាសំខាន់ផ្ដោតតែទៅលើយុទ្ធជនគ្រប់គ្រងដល់អ៊ីរ៉ង់ដែលត្រូវបានស្ដីបន្ទោស
ចំពោះការវាយប្រហារទៅលើកន្លែងស្នាក់នៅរបស់ទាហានអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់លោករដ្ឋមន្ត្រីក្រសួងការបរទេសបានសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកនឹងបន្តពង្រឹងនិងពង្រីកភាពជាដៃគូរបស់យើងនៅក្នុងការគ្រប់គ្រងដល់សន្តិសុខស្ថិរភាពនិងអធិបតេយ្យភាពរបស់អ៊ីរ៉ាក់រដ្ឋាភិបាលរបស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនកំពុងពិចារណានិងសម្រេចចិត្តរឹតបន្តឹងលើច្បាប់វិនិយោគនៅក្រៅប្រទេសរបស់ក្រុមហ៊ុនអាមេរិករួមទាំងការវិនិយោគនៅប្រទេសចិនផងដែរអាមេរិកសង្ឃឹមថាការរឹតបន្តឹងច្បាប់វិនិយោគនេះនឹងអាចកំណត់សមត្ថភាពរបស់ចិនក្នុងការទិញយកបច្ចេកវិទ្យាដែលអាចបង្កើនសមត្ថភាពកងទ័ពចិននេះបើតាមសារព័ត៌មាន AP បានរាយការណ៍ដោយយោងតាមមន្ត្រីរដ្ឋាភិបាលអាមេរិកគេសង្ឃឹមថាលោកប្រធានាធិបតីជូបៃដិននឹងប្រកាសពីការរឹតបន្តឹងលើច្បាប់វិនិយោគនេះក្នុងគោលបំណងកំណត់ការវិនិយោគរបស់ជនជាតិអាមេរិកក្នុងផ្នែកបច្ចេកវិទ្យាទំនើបដែលអាចយកទៅប្រើប្រាស់លើផ្នែកសន្តិសុខជាតិដូចជាបច្ចេកវិទ្យាបង្កើនសមត្ថភាពកងទ័ពចំនួនក្រោយដែលវាជួយឲ្យប្រទេសចិនអាចបង្កើនសមត្ថភាពផ្នែកកងទ័ពផងដែរការរឹតបន្តឹងច្បាប់វិនិយោគនៅក្រៅប្រទេសលើក្រុមហ៊ុនអាមេរិកនេះគឺជាការព្យាយាមចុងក្រោយរបស់អាមេរិកដែលសម្ដៅទៅលើផ្នែកកងទ័ពនិងបច្ចេកវិទ្យារបស់ចិនស្របពេលសម្ព័ន្ធភាពរវាងប្រទេសមហាអំណាចទាំងពីរដែលមានសេដ្ឋកិច្ចធំបំផុតនៅលើពិភពលោកត្រូវបានរំខានដោយបញ្ហាផ្សេងៗហើយសម្ព័ន្ធភាពអាមេរិកនិងចិនកំពុងតែតានតឹងថែមទៀតចុងក្រោយគឺបញ្ហាអាមេរិកបានបាញ់បាឡុងរបស់ចិនធ្លាក់ដោយអាមេរិកលើកឡើងថាចិនបានបង្ហោះបាឡុងស៊ើបការមកលើដែនអាកាសរបស់ខ្លួនហើយព្យាយាមចាប់ប្រកាន់ចិនថាត្រៀមបញ្ជូនអាវុធទៅជួយរុស្ស៊ីក្រៅពីនេះការប្រកាសរឹតបន្តឹងលើក្រុមហ៊ុនវិនិយោគគឺជាការខិតខំប្រឹងប្រែងមួយរបស់អាមេរិកខណៈការពីខែតុលាឆ្នាំ2022កន្លងមកអាមេរិកបានចេញវិធានការគ្រប់គ្រងលើការនាំចេញដើម្បីកំណត់សមត្ថភាពរបស់ចិនពាក់ព័ន្ធនឹងការផលិតបន្ទះឈីបកម្រិតខ្ពស់ដែលចិនអាចយកទៅបង្កើតអាវុធក៏ដូចជាបង្កើនសមត្ថភាពកងទ័ពផងដែរការប្រកួតកីឡាប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថា SEA Game គឺជាព្រឹត្តិការណ៍កីឡាពហុជាតិសាសនៃបណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍ទាំង11 SEA Game ត្រូវគេប្រារព្ធធ្វើឡើងរៀងរាល់2ឆ្នាំម្ដងដោយប្រទេសជាសមាជិកផ្លាស់ប្ដូរវិនគ្នាធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍នេះរៀបចំដោយសហព័ន្ធកីឡាប្រជាជាតិអាស៊ីអាគ្នេយ៍ក្រោមការត្រួតពិនិត្យពីគណៈកម្មការអូឡាំពិកអន្តរជាតិនិងក្រុមប្រឹក្សាអូឡាំពិកអាស៊ីSEA Games មានដើមកំណើតពីការប្រកួតកីឡាឧបទ្វីបអាស៊ីអាគ្នេយ៍នៅថ្ងៃទី22ខែឧសភាឆ្នាំ1958ប្រតិភូមកពីបណ្ដាប្រទេសឧបទ្វីបអាស៊ីអាគ្នេយ៍ដែលបានចូលរួមប្រកួតកីឡាអាស៊ីលើកទី3នៅតូក្យូប្រទេសជប៉ុនបានបើកកិច្ចប្រជុំមួយនិងបានព្រមព្រៀងគ្នាបង្កើតអង្គការកីឡាមួយ SEA Games ត្រូវបានផ្ដួចផ្ដើមកំណត់ដោយលោកលួងសុខុនណៃប្រឌិតដែលពេលនោះជាអនុប្រធានគណៈកម្មការអូឡាំពិកថៃមូលហេតុនៃការស្នើបង្កើតនោះគឺដើម្បីធ្វើសហប្រតិបត្តិការលើកស្ទួយព្រឹត្តិការណ៍កីឡាក្នុងតំបន់និងរឹតចំណងមិត្តភាពនិងការយល់ដឹងពីគ្នារវាងបណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍សមាជិកដំបូងមានថៃភូមាបច្ចុប្បន្នមីយ៉ាន់ម៉ាម៉ាឡាយ៉ាបច្ចុប្បន្នម៉ាឡេស៊ីឡាវវៀតណាមខាងត្បូងសិង្ហបុរីនិងកម្ពុជាប្រទេសទាំងនេះយល់ព្រមឲ្យរៀបចំការប្រកួតកីឡារៀងរាល់2ឆ្នាំម្ដងគណៈកម្មការកីឡាឧបទ្វីបអាស៊ីអាគ្នេយ៍
្នេបានលេចរូបរាងឡើងកីឡាអូវទ្វីបអាស៊ីអាគ្នេលើកទី1ធ្វើឡើងនៅបាងកកពីថ្ងៃទី12ដល់ថ្ងៃទី17ខែធ្នូឆ្នាំ1959ដែលមានកីឡាករនិងមន្ត្រីច្រើនជាង527នាក់មកពីប្រទេសថៃភូមាម៉ាឡេស៊ីសិង្ហបុរីវៀតណាមវៀតណាមខាងត្បូងនិងឡាវបានចូលរួមក្នុងព្រឹត្តិការណ៍វិញ្ញាសា12វិញ្ញាសានៅក្នុងព្រឹត្តិការណ៍កីឡាអូវទ្វីបអាស៊ីអាគ្នេលើកទី8ក្នុងឆ្នាំ1975គណៈកម្មការកីឡាអូវទ្វីបអាស៊ីអាគ្នេបានពិចារណារបញ្ចូលឥណ្ឌូនេស៊ីនិងហ្វីលីពីននៅឆ្នាំ1977ប្រទេសទាំងពីរបានចូលជាផ្លូវការឲ្យព្រឹត្តិការណ៍កីឡាក៏បដូរឈ្មោះជាកីឡាអាស៊ីអាគ្នេឬស៊ីហ្គេមទៅប្រេណេត្រូវបានអនុញ្ញាតឲ្យចូលនៅស៊ីហ្គេមលើកទី10នៅចាកាតាឥណ្ឌូនេស៊ីចំណែកទីមួខាងកើតត្រូវបានអនុញ្ញាតឲ្យចូលរួមនៅស៊ីហ្គេមលើកទី22នៅហាណូយវៀតណាមគួរជម្រាបដែលថានៅពេលខាងមុខនេះកម្ពុជានឹងក្លាយជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នាថ្ងៃទី5ខែឧសភាឆ្នាំ2023ដែលប្រព្រឹត្តទៅក្រោមអធិបតីភាពសម្ដេចនាយោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានឹងពិធីបិទនាថ្ងៃទី17ខែឧសភាឆ្នាំ2023ហើយចំណែកការប្រកួតកីឡាស៊ីហ្គេមត្រូវបានអនុម័តប្រភេទកីឡាសម្រាប់ការប្រកួតរួចរាល់ហើយដែលមានកីឡាចំនួន38ប្រភេទនិងវិញ្ញាសាសរុបចំនួន608វិញ្ញាសាការធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍នៅឆ្នាំ2023គឺជាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រថ្មីមួយទៀតសម្រាប់កម្ពុជាកម្ពុជាមិនអាចធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតនេះបានឡើយប្រសិនបើកម្ពុជាខ្វះហេដ្ឋារចនាសម្ព័ន្ធផ្នែកកីឡានិងមិនមានធនធានថវិកានោះទេការប្រកួតកីឡាអាស៊ីអាគ្នេយ៍ដែលមានប្រទេសចំនួន11ចូលរួមនេះត្រូវបានរៀបចំឡើងរៀងរាល់2ឆ្នាំម្ដងមកដល់ពេលនេះព្រឹត្តិការណ៍នៃការប្រកួតកីឡាអាស៊ីអាគ្នេយ៍ឬ SEA Games នេះមានរយៈពេល64ឆ្នាំមកហើយព្រោះតែវិបត្តិនយោបាយនិងសង្គ្រាមក៏ដូចជាស្ថានភាពសេដ្ឋកិច្ចនៅមានកម្រិតនោះធ្វើឲ្យប្រទេសកម្ពុជាមិនធ្លាប់បានធ្វើជាម្ចាស់ផ្ទះនៃការប្រកួតនេះឡើយតំណាងជាន់ខ្ពស់របស់ក្រុងមូស្គូនៅឯធនាគារពិភពលោកបានអះអាងថារុស្ស៊ីកំពុងតែប្រឹក្សាជាមួយសម្ព័ន្ធមិត្តរបស់ខ្លួនអំពីការប្រជែងនឹងបេក្ខភាពរបស់សហរដ្ឋអាមេរិកដើម្បីធ្វើជាប្រធានធនាគារពិភពលោកនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានអចាស់សេរាកាលពីព្រឹកថ្ងៃពុធទី8ខែមីនាឆ្នាំ2023រហូតមកដល់ពេលនេះរុស្ស៊ីនៅតែជាសមាជិកបោះឆ្នោតរបស់ធនាគារពិភពលោកបើទោះជាធនាគារមួយនេះបានបញ្ឈប់កម្មវិធីទាំងអស់នៅក្នុងប្រទេសរុស្ស៊ីនិងបេឡារុសកាលពីខែមីនាឆ្នាំ2022ដែលការលើកឡើងអំពីអរិយភាពប្រឆាំងនឹងប្រជាជនអ៊ុយក្រែនក្រោយពេលរុស្ស៊ីបានលុកលុយនៅក្នុងប្រទេសជិតខាងចាប់តាំងពីថ្ងៃទី24ខែកុម្ភៈឆ្នាំមុនលោក Roman Masevin នាយកប្រតិបត្តិធនាគារពិភពលោកដំណាក់អឺរ៉ូស៊ីនិងស៊ីរីបានប្រាប់ដល់ទីភ្នាក់ងារសារព័ត៌មាន Reuters ថាការចុះបញ្ជីបេក្ខភាពដែលមានសក្តានុពលនឹងការពិគ្រោះយោបល់កំពុងតែបន្តប៉ុន្តែគាត់មិនបានផ្ដល់ព័ត៌មានលម្អិតនោះទេហើយគាត់គ្រាន់តែនិយាយថាការសម្រេចចិត្តនឹងត្រូវបានធ្វើឡើងនៅទីក្រុងមូស្គូទីភ្នាក់ងារសារព័ត៌មានគ្រប់គ្រងដោយរដ្ឋ Rositas បានរាយការណ៍មុនដំបូងអំពីផែនការរបស់រុស្ស៊ីដោយដកស្រង់សម្ដីរបស់លោក Masevin យកមកផ្សាយថាគាត់កំពុងតែពិភាក្សាជាមួយប្រទេសផ្សេងផ្សេងទៀតអំពីបេក្ខជនអាចមានរួមទាំងហិរញ្ញិករុស្ស៊ីនិងអ្នកសេដ្ឋកិច្ចបរទេសអតីតប្រធានអង្គការអន្តរជាតិក៏ដូចជាអតីតរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងជាប្រធានធនាគារកណ្ដាលមួយចំនួនទៀតលោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីខែមុនបានតែងតាំងអតីតនាយកប្រតិបត្តិ Mastercard លោកអាចាយបង្ការ
អាយុ63ឆ្នាំជំនួសលោក David Malpass ប្រធានធនាគារពិភពលោកដែលគ្រប់គ្រងមូលនិធិរាប់ពាន់លានដុល្លារសម្រាប់ប្រទេសកំពុងអភិវឌ្ឍលោកអាចារ្យបង្ការដែលបច្ចុប្បន្នកំពុងតែធ្វើដំណើរនៅក្នុងទ្វីបអាហ្វ្រិកបានថ្លែងថាគាត់បានទទួលនូវការគាំទ្រពីប្រទេសឥណ្ឌាហ្គាណានិងហ្គេនយ៉ារួចមកហើយគាត់ក៏ទទួលបានការពិនិត្យជាវិជ្ជមានពីប្រទេសបារាំងនិងអាល្លឺម៉ង់នៅក្នុងកិច្ចប្រជុំមន្ត្រីហិរញ្ញវត្ថុ G20 កាលពីខែមុនហើយកាលពីថ្ងៃអង្គារបានឈ្នះនឹងការយល់ព្រមពីបង់ក្លាដេសថែមទៀតផងទោះជាយ៉ាងណាក្រសួងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបានបដិសេធនឹងការអត្ថាធិប្បាយអំពីលទ្ធភាពនៃការប្រជែងរបស់រុស្ស៊ីធនាគារពិភពលោកត្រូវបានដឹកនាំដោយមន្ត្រីមួយចំនួនមកពីសហរដ្ឋអាមេរិកដែលជាម្ចាស់ភាគហ៊ុនដ៏សំខាន់របស់អ្នកផ្ដល់ប្រាក់កម្ចីចាប់តាំងពីធនាគារនេះត្រូវបានបង្កើតឡើងនៅចុងបញ្ចប់នៃសង្គ្រាមលោកលើកទី2លោកអនុឆាបូរ៉ាផាឆៃស្រីអគ្គលេខាធិការរងនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការនយោបាយនិងជាអ្នកនាំពាក្យការិយាល័យនាយករដ្ឋមន្ត្រីបានថ្លែងថាវាជារឿងគួរឲ្យរីករាយដែលថៃបានក្លាយជាប្រទេសផលិត Bioplastic ជាផ្លាស្ទិកផលិតពីធម្មជាតិភាគច្រើនផលិតពីរុក្ខជាតិហើយវាអាចរលីបាននិងជួយកាត់បន្ថយការបំពុលបរិស្ថានស្ថិតក្នុងចំណាត់ថ្នាក់ទី2នៅលើពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកវត្ថុធាតុដើមសម្រាប់ផលិត Bioplastic របស់ប្រទេសថៃរួមមានអំពៅនិងដំឡូងមីខណៈប្រទេសថៃបានដាំដុះអំពៅនិងដំឡូងមីនៅលើផ្ទៃដីជាច្រើនកន្លែងសម្រាប់ផលិត Plastic ប្រភេទនេះថៃមានសមត្ថភាពផលិត Bioplastic ចំនួន 95,000 តោនក្នុងមួយឆ្នាំហើយថៃមានគម្រោងបង្កើនបរិមាណផលិតបន្ថែមទៀតចំនួន 75,000 តោនក្នុងមួយឆ្នាំការផលិត Bioplastic របស់ថៃ 90% គឺសម្រាប់ការនាំចេញរីឯនៅសល់ 10% ទៀតសម្រាប់លក់នៅក្នុងប្រទេសថៃការផលិត Bioplastic អាចរលីបានគឺមិនត្រឹមតែបន្ថែមតម្លៃដល់ទិន្នផលកសិកម្មរបស់កសិករប៉ុណ្ណោះទេប៉ុន្តែវាបានគ្រប់គ្រងការព្យាយាមកាត់បន្ថយការបំភាយកាបូនឌីអុកស៊ីតនិងជាជំរើសមួយក្នុងការដោះស្រាយបញ្ហាការឡើងពីផ្លាស្ទិកប្រើប្រាស់តែម្ដងបោះចោលផងដែរលោកនាយករដ្ឋមន្ត្រីថៃបានប្រកាសឲ្យ Bio-Recycler Green Economy BCG ជាយុទ្ធសាស្ត្រអភិវឌ្ឍជាតិនិងជាការស្ដារប្រទេសថៃឡើងវិញក្រោយពីជំងឺរាតត្បាតជារបៀបវិរៈជាតិដែលការប្រើប្រាស់ធនធានក៏កើតឡើងវិញសម្រាប់ធ្វើជាវត្ថុធាតុដើមទាំងការផលិតថាមពលម្ហូបអាហាររួមទាំងផលិតផលបន្ថែមតម្លៃផ្សេងទៀតលើពីនេះគម្រោងសេដ្ឋកិច្ច BCG ក៏បានគ្រប់គ្រងដល់ក្រុមហ៊ុនផលិតអាចប្រើប្រាស់បច្ចេកវិទ្យាផ្សេងផ្សេងដើម្បីបន្ថែមតម្លៃផលិតផលរបស់ខ្លួនដែលមានផលប៉ះពាល់តិចតួចបំផុតឬគ្មានផលប៉ះពាល់ដល់បរិស្ថានលោកវឌ្ឍនស័ព្ទស៊ូអៀមមកពីអគ្គនាយកដ្ឋានពាណិជ្ជកម្មផ្ទៃក្នុងបានចូលទៅពិនិត្យមើលទិន្នផលផលិតផលក្រូចឆ្មារនិងកន្លែងដាំដុះរបស់ក្រុមកសិករនៅស្រុកដាំនឿនសាដូកខេត្តរាជបុរីព្រោះកន្លែងដាំដុះនេះជាកន្លែងមួយស្ថិតក្នុងចំណោមកន្លែងផលិតដែលអគ្គនាយកដ្ឋានបានភ្ជាប់បណ្ដាញលក់ទៅឲ្យបងប្អូនប្រជាពលរដ្ឋតាមរយៈរថយន្តចល័តពាណិជ្ជកម្មតាមការពិនិត្យឃើញថាដើមក្រូចឆ្មារមួយចំនួនចាប់ផ្ដើមចេញផ្លែជាថ្មីក្នុងបរិមាណច្រើនហើយគេរំពឹងថានឹងអាចប្រមូលទិន្នផលនាំចេញទៅកាន់ទីផ្សារជាបន្តបន្ទាប់និងអាចប្រមូលផលតាមធម្មតាវិញនៅខែឧសភាកន្លែងដាំដុះក្រូចឆ្មារនៅខេត្តរាជបុរីជាកន្លែងមួយក្នុងចំណោមកន្លែងដាំដុះជាច្រើនទៀតដែលអគ្គនាយកដ្ឋានបានភ្ជាប់បណ្ដាញលក់
លើពីនេះនៅមានកន្លែងដាំដុះក្រូចឆ្មាផ្សេងទៀតក្នុងខេត្តរាជបុរីនិងខេត្តភីឈិតដែលអគ្គនាយកដ្ឋានបានភ្ជាប់បណ្ដាញលក់ក្នុងតម្លៃថោកតាមរថយន្តចល័តពាណិជ្ជកម្មផងដែរអគ្គនាយកដ្ឋានជឿជាក់ថានឹងអាចមើលថែកសិករនិងជួយកាត់បន្ថយការចំណាយលើជីវភាពប្រចាំថ្ងៃដោយការទិញក្រូចឆ្មាមានតម្លៃថោកក្នុងរដូវក្តៅចំណាយតំបន់ណាដែលក្រូចឆ្មាមានតម្លៃខ្ពស់ឬមានក្រូចឆ្មាមិនគ្រប់គ្រាន់អគ្គនាយកដ្ឋាននឹងភ្ជាប់បណ្ដាញលក់ទៅកាន់ទីផ្សារទូទាំងប្រទេសនិងខេត្តនានាដើម្បីចែកចាយឲ្យដល់ពលរដ្ឋយ៉ាងឆាប់រហ័សផងដែរនៅរដូវរងាកន្លងមកការដាំដុះក្រូចឆ្មាបានប៉ះពាល់ខ្លាំងខណៈវាមិនអំណោយផលដល់ការលូតលាស់របស់ក្រូចឆ្មាព្រមទាំងមានភ្លៀងធ្លាក់ខ្លាំងនិងទឹកជំនន់នៅតាមតំបន់ដាំដុះមួយចំនួនធ្វើឲ្យទិន្នផលនៅកន្លែងដាំដុះសំខាន់ៗទទួលរងការខូចខាតហើយមានតម្លៃកើនឡើងជាក់ស្ដែងនៅក្រុងបាងកកតម្លៃក្រូចឆ្មាទំហំ2លេខ1ទៅ2ជាមធ្យមតម្លៃពី5បាតទៅ7បាតហើយតម្លៃបានកើនឡើងជាបន្តបន្ទាប់ទោះយ៉ាងណាដើម្បីការពារអ្នកទិញក្រូចឆ្មាដើម្បីកុំឲ្យយកប្រៀបអគ្គនាយកដ្ឋានបានបញ្ជាក់ទៅកាន់អាជីវករទាំងឡាយថាត្រូវបិទស្លាកប្រាប់ពីតម្លៃក្រូចឆ្មាឲ្យបានច្បាស់លាស់បើខាងមន្ត្រីពិនិត្យឃើញពួកគេមិនបានដាក់ស្លាកប្រាប់តម្លៃទេមន្ត្រីនឹងដំណើរការតាមផ្លូវច្បាប់យ៉ាងម៉ត់ចត់គូបញ្ជាក់ថាបើអាជីវករណាម្នាក់មិនលើកស្លាកប្រាប់ពីតម្លៃផលិតផលទេពួកគេនឹងត្រូវបានពីនៃជាប្រាក់មិនលើសពី 10,000 បាតឬបើពួកគេលក់ផលិតផលរបស់ខ្លួនយកចំណេញខ្លាំងពេកនឹងត្រូវជាប់គុកមិនលើសពី7ឆ្នាំនិងពីនៃជាប្រាក់មិនលើសពី 1.4 បាតឬទាំងជាប់គុកទាំងពីនៃលើពីនេះបើពលរដ្ឋណាបានប្រទះឃើញការលក់ផលិតផលឬសេវាកម្មណាមួយបោកប្រាស់អ្នកទិញនោះពួកគេអាចទូរស័ព្ទមកប្តឹងមន្ត្រីពាក់ព័ន្ធផងដែរតាមរយៈលេខ156 9ក្រសួងសុខាភិបាលប្រទេសជប៉ុនបានសម្រេចចិត្តចាប់ផ្ដើមគម្រោងចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នៅថ្ងៃទី8ខែឧសភាឆ្នាំ2023ដែលផ្ដោតទៅលើក្រុមមនុស្សចាស់ក្រោយពីជប៉ុនទើបបានពង្រីកគម្រោងចាក់វ៉ាក់សាំងដល់ពលរដ្ឋរបស់ខ្លួនដោយមិនចាំបាច់ចំណាយប្រាក់រហូតដល់ខែមីនាឆ្នាំ2024រដ្ឋមន្ត្រីជំនាញមកពីក្រសួងសុខាភិបាលជប៉ុនបានប្រជុំពិភាក្សាគ្នារឿងពេលវេលានិងព័ត៌មានលម្អិតអំពីការចាក់វ៉ាក់សាំងនេះក្នុងនោះវ៉ាក់សាំងដែលមានប្រសិទ្ធភាពអាចការពារជំងឺ COVID បំលែងពីពូជអូមីក្រុងគេនឹងយកមកចាក់ឲ្យពលរដ្ឋនៅថ្ងៃទី8ខែឧសភាឆ្នាំ2023ហើយក្រុមគោលដៅដំបូងគឺមនុស្សចាស់អ្នកមានបញ្ហាសុខភាពឬអ្នកមានជំងឺប្រចាំកាយនិងមនុស្សចាស់ដែលកំពុងរស់នៅកន្លែងថែទាំមនុស្សចាស់ជរាបន្ទាប់មកនឹងមានការវិដំឡៃពីការបំលែងពូជមេរោគនិងកត្តាផ្សេងផ្សេងដើម្បីកំណត់ឬជ្រើសរើសប្រភេទវ៉ាក់សាំងដែលត្រូវយកមកចាក់ឲ្យពលរដ្ឋនៅខែកញ្ញាឆ្នាំ2023សម្រាប់ពលរដ្ឋមានជំងឺធ្ងន់ធ្ងរពួកគេនឹងទទួលបានការចាក់វ៉ាក់សាំងចំនួន2ដងក្នុងមួយឆ្នាំក្នុងនោះការចាក់មជ្ឈមណ្ឌលទី1នឹងធ្វើឡើងនៅខែឧសភាហើយមជ្ឈមណ្ឌលទី2នឹងធ្វើឡើងនៅខែកញ្ញាខណៈក្រុមពលរដ្ឋផ្សេងទៀតអាចទៅចាក់វ៉ាក់សាំងបានចាប់ពីខែកញ្ញាតទៅជាមួយគ្នានេះក្រុមមន្ត្រីជំនាញក្រសួងសុខាភិបាលនឹងចាប់ផ្ដើមចាក់វ៉ាក់សាំងដូសជំរុញដើម្បីការពារជំងឺ COVID បំលែងពីអូមីក្រុងទៅលើក្រុមកុមារអាយុចន្លោះពី5ឆ្នាំទៅ11ឆ្នាំនៅថ្ងៃទី8ខែមីនាប៉ុន្តែពួកគេត្រូវតែទទួលបានការចាក់វ៉ាក់សាំងលើកចុងក្រោយយ៉ាងតិចរយៈពេល3ខែ
កន្លងមកការអភិវឌ្ឍមួយនៅក្នុងចំណោមការផ្លាស់ប្ដូរផ្នែកបច្ចេកវិទ្យានៅលើពិភពលោកនេះគឺការកើតឡើងនៃបញ្ញាសិប្បនិម្មិត Artificial Intelligence ឬក៏ហៅថា AI ដែលវាកាន់តែមានភាពវៃឆ្លាតហើយពេលខ្លះវាអាចឆ្លាតហួសរហូតធ្វើឲ្យគេបារម្ភផងដែរថាជាស្ដែងកម្មវិធី ChatGPT អាចធ្វើឲ្យមនុស្សជាច្រើនអ្នកត្រូវបានបាត់បង់ការងារផងដែរការបារម្ភអំពីបច្ចេកវិទ្យាមួយនេះគឺជាអ្វីដែលលោក Elon Musk បីដាបច្ចេកវិទ្យាកំពុងតែមានការប្រួយបារម្ភដូចគ្នាលោក Elon Musk ជាស្ថាបនិកក្រុមហ៊ុន Tesla និងជា CEO របស់ក្រុមហ៊ុន Twitter ផងដែរបានលើកឡើងនៅក្នុងអំឡុងពេលលោកជួបជាមួយនឹងបណ្ដាវិនិយោគិនរបស់ Tesla នៅក្នុងពិធី Investor Day ប្រចាំឆ្នាំ2023ដែលបានទទួលស្គាល់ត្រង់ត្រង់ថា AI បានអភិវឌ្ឍខ្លួនយ៉ាងខ្លាំងក្លាជារឿងធ្វើឲ្យលោកកាន់តែមានភាពតានតឹងខ្លាំងលោក Elon Musk បានថ្លែងថាខ្ញុំបារម្ភអំពីបញ្ហាសិប្បនិម្មិត AI ដែលកំពុងតែរីកលូតលាស់យ៉ាងខ្លាំងហើយគេចាត់ទុកថាវាគឺជាបច្ចេកវិទ្យាមួយមានភាពគ្រោះថ្នាក់ហើយខ្ញុំខ្លាចថាពួកយើងកំពុងតែអភិវឌ្ឍវាខ្លាំងពេកតែទោះជាយ៉ាងណាក៏ដោយក្រុមហ៊ុន Tesla ក៏បានប្រើប្រយោជន៍វាផងដែរដូចជាការប្រើប្រព័ន្ធបើកបរដោយខ្លួនឯងជាដើមដូច្នេះខ្ញុំជឿជាក់ថា AI មិនទាន់គ្រប់គ្រងពិភពលោកនៅពេលនេះនោះទេហើយវាក៏មិនទាន់អាចបង្កើតរថយន្តដោយខ្លួនឯងបាននោះដែរតែនៅថ្ងៃអនាគតពេលវាបានអភិវឌ្ឍកាន់តែខ្លាំងក្លាជាងពួកយើងនឹងជាមនុស្សគ្មានប្រយោជន៍ទៀតទេក្រៅពីនេះលោក Elon Musk ក៏បានបបួលអ្នកវិនិយោគិនជជែករឿងកម្មវិធី ChatGPT ដោយលោកសម្លឹងឃើញថាបច្ចុប្បន្ននេះការបង្កើត Chatbot ស្ទើរខ្លួនកំពុងតែរីកចម្រើនរាល់ថ្ងៃនេះហើយពេលខ្លះគេបានបដោតទៅលើការរកប្រាក់ចំណេញតែម្យ៉ាងប៉ុណ្ណោះចំណែករូបភាពផ្ទាល់មុននេះក៏ទើបតែបានប្រកាសថាកំពុងតែស្វែងរកក្រុមការងារធ្វើ Chatbot ដូចគ្នាហើយការបង្កើតកម្មវិធីនេះឡើងគឺដើម្បីប្រកួតប្រជែងជាមួយនឹង ChatGPT ដូច្នេះគេនឹងរង់ចាំមើលថាលោក Elon Musk នឹងធ្វើបែបណាបន្តទៅទៀតបាននិយាយអំពីសេវាអ៊ីនធឺណិតមនុស្សម្នាក់ម្នាក់ពិតជាត្រូវការប្រើប្រាស់វាខ្លាំងណាស់នៅក្នុងការប្រកបរបរការងារប្រចាំថ្ងៃការសិក្សាស្រាវជ្រាវការកំសាន្តនៅលើបណ្ដាញសង្គមនិងការទស្សនាវីដេអូផ្សេងផ្សេងជាដើមអ៊ីនធឺណិតបានផ្ដល់ភាពងាយស្រួលនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់មនុស្សម្នាក់ម្នាក់អ៊ីនធឺណិតត្រូវបានបង្កើតឡើងដំបូងនៅថ្ងៃទី1មករាឆ្នាំ1983ដោយលោក Tim Berners-Lee ដែលជាជនជាតិស្វីសនៅក្នុងចំណោមប្រទេសទាំង195និងតំបន់ដែលត្រូវបានប្រទេសនានាត្រួតត្រាជាច្រើនទៀតទូទាំងពិភពលោកប្រទេសកម្ពុជាយើងឈរនៅក្នុងលេខរៀងទី131ដែលមានល្បឿនអ៊ីនធឺណិតលឿនឥឡូវនេះយើងទៅសិក្សាស្វែងយល់អំពីប្រទេសទាំង10ដែលមានអ៊ីនធឺណិតលឿនជាងគេបំផុតនៅក្នុងពិភពលោកទី1ប្រទេសសិង្ហបុរី 234.55 MB ទី2ប្រទេសឈីលី 224.84 MB ទី3ប្រទេសចិន 211.34 MB ទី4ប្រទេសអារ៉ាប់រួម 207.41 MB ទី5ហុងកុង 206.71 MB ទី6ថៃ 201.81 MB ទី7បូរីក្សាត់ម៉ូណាកូ 200.7 MB ទី8សហរដ្ឋអាមេរិក 195.31 MB ទី9ដាណឺម៉ាក 195.26 MB និងចុងក្រោយប្រទេសអ៊ីស្ប៉ាញជាប្រទេសទី10ដែលមាន 172.67 MB